បងប្អូនអើយមើលត្រីបងប្អូនអើយមើលនេះពុលនេះគ្នានេះគេបាញ់ថ្នាំនៅខាងលើណាគេដងហើយជាក្នុងកធុងក្នុងអីគេមានចិត្តថ្នាំពុលហើយឥឡូវធ្វើឲ្យត្រីពុលឃើញអីមិនដែលពីទឹកបងប្អូនមើលស្ដាយត្រីបងប្អូនអើយនេះក៏ប៉ុណ្ណាដែរពេញមកខនេះតោះចាប់បានច្រើនវាទៅផ្ទះបណ្ដោយធ្វើអញ្ចឹងហើយវាទៅខបណ្ដោយវាមិនងាប់ទេអានេះវាគ្រាន់តែសៃសើទេវាសៃសើវាមិននេះទេបើថាខ្ចងងាប់ថាខ្ចងងាប់អានេះវាមិននេះអានេះមានថាខ្ចងទេបងមើលនេះមិនដែរបងអើយទៅដៃទៅអស់នេះទីចាក់ទៀនហ្នឹងបណ្ដោយចឹងវ៉ាវនេះតែខាប់ទៅគាត់នេះច្រើនណាស់ចាប់ហើយមកនេះទូចង់ធំនេះអូច្រើន